បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងមានបងប្អូនគាត់សួរច្រើនអំពី Honda Click 160 cc ណាអាពណ៌ស៊ីម៉ង់ណាបាទពណ៌ប្រផេះអញ្ចឹងនេះគឺជា Honda Click ពណ៌ប្រផេះរបស់ក្រុមហ៊ុន Honda NCX ណាអ្នកនរគ្នាបាទអញ្ចឹងសម្រាប់ពណ៌ប្រផេះនេះនៅក្នុងខែ3ថ្ងៃទីបាទ20ថ្ងៃនេះថ្ងៃទី25ណាអ្នកនរគ្នាបាទស៊េរីថ្មីអានេះស៊េរីចុងក្រោយណាបាទហ្នឹងហើយអឺថ្ងៃនេះថ្ងៃទី25ខែ3ឆ្នាំ2026ណាបាទអញ្ចឹងអ្នកនរគ្នាតែងតែសួរតម្លៃហ្នឹងអញ្ចឹងតិចទៀតខ្ញុំនឹងរៀបរាប់ប្រាប់ពីតម្លៃណាអញ្ចឹងអាស៊េរីនេះស៊េរីដូចជា024ទេអ្នកនរគ្នាណាមិនទាន់ចេញស៊េរី25 26ទេវានៅមានកុងតាក់បិទបើកភ្លើងឡើយទេស៊េរីនេះណាបាទហើយនេះអញ្ចឹងពណ៌ប្រភេទនេះរាងស្អាតដែរហើយតម្លៃក្រុមហ៊ុនគេដាក់លក់ណាអឺតាមសាខានីមួយៗគឺតម្លៃវាខុសគ្នាទៅតាមហាងនីមួយៗប៉ុន្តែខ្ញុំប្រាប់ហាងនេះនៅម៉ោងនេះណាតម្លៃថ្ងៃហ្នឹងគឺ3690ដុល្លារសម្រាប់ពណ៌ប្រផេះពណ៌ស៊ីម៉ង់ណាបាទអញ្ចឹងតម្លៃរបស់វាវាអាចប្រែប្រួលទៅតាមបាទទីផ្សារតទៀតអាហ្នឹងបើសិនជាប្រែប្រួលខ្ញុំនឹងប្រាប់អ្នកនរគ្នាបន្តទៀតណាបាទអញ្ចឹងយើងមើលអឺកង់របស់គេពណ៌លឿងចេះនេះកង់ពណ៌លឿងហើយកម្លាំងម៉ាស៊ីនរបស់វាគឺ 160 cc ណាអ្នកនរគ្នាបាទប្រព័ន្ធ ESP Plus ហើយសប៉ាប់4ដើមកទារបស់ក្រុមហ៊ុនគឺកទាខ្មៅណាកទាខ្មៅអញ្ចេះណាហើយអ្នកនរគ្នាជិះម៉ូតូអូតូគាត់សួរថាអា Click 160ហ្នឹងគួរតែថែគេខ្លះណាបាទអញ្ចឹងសំខាន់ជាងគេគឺប្រេងម៉ាស៊ីននិងសំបុកអ៊ែណាសំបុកអ៊ែនេះ6000គីឡូឲ្យជាងពិនិត្យទៅហើយប្រេងម៉ាស៊ីនហ្នឹង1000គីឡូដូរ1000គីឡូដូរទៅហើយចំពោះប្រេងកាឡេនេះប្រេងកាឡេកន្លែងនេះគឺយើងជិះ4000គីឡូយើងដូរប្រេងហ្នឹងមកកំប៉ុងទៅណាបាទហើយចំពោះទឹកស្អំម៉ាស៊ីនណានេះកន្លែងធុងទឹកស្អំម៉ាស៊ីនអញ្ចឹងទឹកស្អំម៉ាស៊ីនហ្នឹងយើងអាចថាពេលដែលយើងប្រើប្រាស់2ឆ្នាំយើងដូរវាចោលទៅណាជិះ2ឆ្នាំដូរវាចោលទៅតែបើសិនជាក្នុងក្រោម2ឆ្នាំហ្នឹងយើងអាចស្ទើរទឹកស្ទើរអីយើងឲ្យជាងគេពិនិត្យមើលទៅបើស្ទើរទឹកយើងចាក់ឲ្យគេថែមទៅណាតែ2ឆ្នាំកុំភ្លេចដូរទឹកចេញណាបាទហ្នឹងហើយប្រភេទប្រភេទ Click បាទមិនថា Click មិនថា Click 160 125ទេណាគឺដូចគ្នាណាអ្នកនរគ្នាបាទអូច្អៀតណាOK វាដូចតែគ្នាទេការថែទាំណាហើយប្រភេទស៊េរីចុងក្រោយនេះអ្នកនរគ្នាកុំឆ្ងល់អំពីស្ពឺបូមប្រេងព្រោះថាស្ពឺបូមប្រេងគេដូរទៅពណ៌ខ្មៅអស់ហើយណាអាស៊េរីចុងក្រោយនេះណាអញ្ចឹងស្ពឺបូមប្រេងគេលែងដាក់ពណ៌សដូចមុនហើយគេដាក់ពណ៌ខ្មៅអាស៊េរីក្រោយក្រោយនេះបាទព្រោះអឺខាងក្រុមហ៊ុនគេបានប្រាប់មកថាគេដាក់ស្ពឺពណ៌ខ្មៅអស់ហើយណាមិនបាច់ភ័យមិនបាច់បារម្ភអីទៀតទេពោះស្ពឺបូមប្រេងតិចច្រឡំយកឲ្យគេឆែកអីទៀតគឺឆែកមកគឺពណ៌ខ្មៅអស់ហើយណាប្រភេទនេះគឺម៉ាកគេរបស់វាខ្លីណាអ្នកនរគ្នាបាទត្រូវចំណាំណាប្រភេទប្រភេទម៉ាកគេនេះម៉ាកគេនេះចពុចវាឡើងមកខ្លីគឺស្មើនឹងស៊េរីក្រោយគេដូរស្ពឺបូមប្រេងទៅពណ៌ខ្មៅអស់ហើយតែបើចលួញម៉ាកគេនឹងរាងវែងណាអាហ្នឹងគឺស្ពឺបូមប្រេងពណ៌សបើសិនជាអាចយកទៅឲ្យជាងគេដូរស្ពឺបូមប្រេងដាក់ពណ៌ខ្មៅឲ្យហើយទៅការពារបាទវាបែកស្ពឺបូមប្រេងវាកាំងម៉ាស៊ីនអញ្ចឹងណាបាទ OK អ្នកនរគ្នាអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតហើយខ្ញុំថតនេះទូរស័ព្ទខ្ញុំអត់សូវច្បាស់ទេបាទដោយសារវាចាំងថ្ងៃអញ្ចឹងអធិស្ឋានផងព្រោះថាអត់សូវច្បាស់ទេទូរស័ព្ទខ្ញុំហ៎បាទចាំបាទសំលុយបានពី YouTube ចាំខ្ញុំទិញ iPhone អា18 Pro Max ថតឲ្យអ្នកនរគ្នាទស្សនាវិញ។